មិនរួចឡើយឆ្ងល់ណាស់ឆ្ងល់ណាស់អលោកថៅកែចូលឆ្នាំចូលខែអីណែបាត់ហាងទៅថៃឲ្យបុគ្គលិកទាំងប្រុងទាំងស្រីឲ្យបុគ្គលិកទាំងប្រុងទាំងស្រីទៅជួបតាយាយបងប្អូនពុកម៉ាអាណិតអាណិតអ្នកដែលធ្វើការខំធំពាក្យថាអីណែនឹកពុកនឹកម៉ាចូលឆ្នាំឆ្នាំនេះកូនមិនបានទៅទេចូលឆ្នាំឆ្នាំនេះកូនមិនបានទៅទេសូមពុកសុំម៉ែមានសុខភាពល្អ ឆ្ងល់ណាស់ឆ្ងល់ណាស់អ្នកដែលធ្វើការចូលឆ្នាំហើយណាអីណែមិនព្រមទៅផ្ទះមួយឆ្នាំមានម្ដងយើងឆាប់រូដរាំងមួយឆ្នាំមានម្ដងយើងឆាប់រូដរាំងពុកម៉ែចាស់ចាំងនៅចាំមើលផ្លូវឆ្ងល់ណាស់ឆ្ងល់ណាស់អ្នកដែលធ្វើការចូលចិត្តប្រាប់ថាអីណែថកែមិនឲ្យឈប់ បើរឿងតើលេងចូលក្លឹមដាច់យប់បើរឿងតើលេងចូលក្លឹមដាច់យប់ព្រឹងខលសុំឈប់ក្រោកមិនរួចឡើយឆ្ងល់ណាស់ឆ្ងល់ណាស់អលោកថៅកែចូលឆ្នាំចូលខែអីណែបាត់ហាងទៅថៃឲ្យបុគ្គលិកទាំងប្រុងទាំងស្រីឲ្យបុគ្គលិក